ប្រិមត្តរទេសនិងជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយដែលតកតងទៅនឹងព្រះមហាក្សត្របានជំរុញឲ្យអាជ្ញាធរដែនដីរៀបចំសួនអាពាហ៍ពិពាហ៍ដើម្បីឲ្យគូស្រករដែលទើបតែរៀបការរួចដាំដើមឈើទុកជាអនុស្សាវរីយ៍ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃកម្ពុជាជាទីគោរពស្តការៈដ៏ខ្ពង់ខ្ពស់បំផុតបានមានព្រះបន្ទូលជំរុញឲ្យអាជ្ញាធរដែនដីគួរយកចិត្តទុកដាក់រៀបចំសួនអាពាហ៍ពិពាហ៍ដែលបង្កើតឡើងដោយរដ្ឋបាលព្រៃឈើឲ្យបានគ្រប់គ្រងគ្នានៅតាមទីប្រជុំជនស្រុកក្រុងឃុំសង្កាត់ភូមិដើម្បីឲ្យគូស្រករទៅរៀបអាពាហ៍ពិពាហ៍រួចដាំដើមឈើទុកជាអនុស្សាវរីយ៍ព្រះមហាក្សត្រនៃកម្ពុជាបានមានព្រះបន្ទូលបែបនេះនៅក្នុងឱកាសដែលទ្រង់យាងជាព្រះរាជធិបតីប្រារព្ធព្រះរាជពិធីរុក្ខទិវាស្ថិតនៅភូមិស្រែត្រែងឃុំក្បាលដំរីស្រុកសំបូរខេត្តក្រចេះនេះព្រឹកថ្ងៃទី9ខែកក្កដាឆ្នាំ2019ព្រះមហាក្សត្របានមានព្រះបន្ទូលថាគួរយកចិត្តទុកដាក់រៀបចំដើម្បីឲ្យគូស្រករទៅរៀបអាពាហ៍ពិពាហ៍ដាំដើមឈើទុកជាអនុស្សាវរីយ៍នៅសួនអាពាហ៍ពិពាហ៍ដែលបានបង្កើតឡើងដោយរដ្ឋបាលព្រៃឈើឲ្យបានគ្រប់គ្រប់គ្នានៅតាមទីប្រជុំជនស្រុកក្រុងឃុំសង្កាត់ភូមិជាដើមនៅក្នុងព្រះរាជពិធីរុក្ខទិវាព្រះមហាក្សត្រនរោត្តមសីហមុនីបានមានព្រះបន្ទូលទៀតថាប្រជាជនកម្ពុជាបានយល់ប្រកាសណាស់ថាព្រៃឈើជាសម្បត្តិធម្មជាតិដ៏មហាសាលសម្រាប់ជីវិតមនុស្សនិងសត្វរស់នៅលើភពផែនដីយើងនេះព្រៃឈើបានរួមចំណែករក្សាលំនឹងធម្មជាតិនិងចូលរួមអភិវឌ្ឍសេដ្ឋកិច្ចសង្គមវប្បធម៌ទេសចរការសិក្សាស្រាវជ្រាវប្រព័ន្ធការពារដីនៅទីជម្រាលប្រព័ន្ធការពារជីវៈចម្រុះជាដើមព្រះមហាក្សត្របានមានព្រះបន្ទូលបន្តថាការបាត់បង់ព្រៃឈើគ្រប់ប្រភេទអាចបណ្ដាលឲ្យមានទឹកជំនន់ខ្យល់កន្ត្រាក់និងរន្ទះនិងការរាំងស្ងួតដែលបានធ្វើឲ្យទីដំកល់ទឹកនានាសម្រាប់ដំណើរការរបស់មនុស្សសត្វត្រូវរាំងស្ងួតឈានទៅរកការបាត់បង់ប្រាជំនល់សត្វព្រៃធនធានមច្ឆជាតិគ្រប់ប្រភេទហើយអាចបង្កឲ្យមានភាពប្រហោឋាននិងការធ្លាក់ចុះគុណភាពដីផងដែរជាមួយគ្នានេះព្រះករុណាព្រះមហាក្សត្រទ្រង់បានអំពាវនាវចំពោះព្រះសង្ឃអាជ្ញាធរដែនដីនិងបងប្អូនជនរួមជាតិនៅទូទាំងប្រទេសមេត្តាដាំដើមឈើគ្រប់ប្រភេទដើម្បីបានជាមនុស្សជាជំរកមនុស្សសត្វបានជាឈើសំណង់បង្កើតជីវជាតិដីកសិកម្មដើម្បីកាត់បន្ថយការប្រើប្រាស់ឈើធម្មជាតិជួយទប់កម្លាំងខ្យល់កន្ត្រាក់និងបំរែបំរួលអាកាសធាតុផងដែរ